ជួយខ្ញុំថតតែតាចាំបងឯងក៏ចង់ថតអីស្បើម្ល៉េះចាទឹកតាចាតាមកមើលអានេះទឹកឯងលោកអញក៏ឯងឯងមកធ្វើមនុស្សមិនតាណាទឹកឯងឯងត្រូវមនុស្សស្រីហ្នឹងអញអញជួបមុខឯងដឹងសួយសួយយ៉ាងនេះនេះអញមិនឯងគួរជួយគ្រូណានេះសើបងចដោមួយណែមើលឃើញអាមួយនេះបងថ្លៃអញស្គាល់បងស្រីអញស្គាល់អញចាំយូរណាស់មកយូរមកយូរអាមកចៅចឹងចង់អីបងស្រីហែងទៅតែតែមើលបងស្រីអានេះចាំថាមកអូយអានេះអានេះមលបអានេះមកអានេះទៅមកOh, you did? អញ្ចឹងប្តីខ្ញុំក៏ដើរតួអញ្ចឹងប្តីខ្ញុំដើរតួកំឡោះហើយអញ្ចឹងអត់កាន់ផងចាំទៅកាន់ហើយបឹងចាំទៅកាន់ហើយបឹងអាហ្នឹងខ្ញុំកាន់ឲ្យវិញអាហ្នឹងចាំខ្ញុំកាន់ឲ្យនៅបឹងហ៎
Hai. Cho tặng nó ngay. Chuộc tiền nó nhầm đại chuộc phong. Dạ. Ông xong tới